ដេកលក់ចេះថតមើលទៀតទេមកដល់នេះបែរជាមើលច្បាស់ជាងមុនគេជាអាចជាមើលច្បាស់ជាងមុនណាទុកលុយទិញថ្នាយទៅមានតែមួយពូមួយទៀតសក់ហើយអញ្ចឹងចែកគេបានហើយមួយនេះមិនចែកទេមិនចែកជាដាច់ខាតគ្រាន់តែបង្ហាញឲ្យមើលទេព្រោះมันអាចរកបានទៀតបើរកបានទៀតតម្លៃវាមិនអញ្ចឹងទេព្រោះរកមិនបានត្រូវចែកជូនឲ្យបងប្អូនមើលទៅណាណាលក្ខណៈពិសេសរបស់កណែកំរោកំរោកមូលហេតុអីនៅត្រង់ណិតច្រងណានៅចំណិតត្រង់ណា